អើបងប្អូននឹងធ្វើវីដេអូចែកចាយឲ្យមើលថ្មនេះនឹងប្រហែល100ឆ្នាំមកនេះអត់មានធ្លាក់ក៏ទុំទៅលើហ្នឹងគួរចម្លែកណាមិនជឿគួរជឿបន្ទប់ពីលើសោះអត់ធ្លាក់ហ្នឹងហើយតើបងប្អូនដឹងទេថាថ្មហ្នឹងថ្ងៃណានឹងធ្លាក់អាចទូទីបានទេឲ្យខ្ញុំឲ្យប្រែឲ្យចែកម្លែកខ្ញុំដឹងផងហ្នឹងហើយពេលខ្ញុំស្មានខ្ញុំគិតថាប្រហែលមិនយូរប្រហែល10ឆ្នាំទេមើលទៅអូអស្ចារ្យមែនថ្មនេះនេះខ្ញុំបើកឡើងពីភ្នំពេញមកប្រហែលជា90គីឡូចង់ថតថ្មប៉ុណ្ណឹងឯងឲ្យឃើញចេះស្ដែងថាថ្មអស្ចារ្យណាស់សួរអ្នកសុខភាពនោះគេអត់ដឹងទេឃើញតាំងពីកើតមកឃើញចឹងហ្មងថាចឹងឯងអូដល់ថ្មនេះចឹងអីអរគុណចែកម្លែកបងប្អូនបានមើលដែរណានឹងអរគុណច្រើន។